សូមស្វាគមន៍មកកាន់រឿងនិទានកុមារអណ្ដាកតូចនិងភ្នំពពក The Little Turtle and the Cloud Mountain តួអង្គសំខាន់ក្នុងសាច់រឿងមានតាជាអ្នកផ្សងព្រេងតូចអណ្ដាកតូចដែលតស៊ូនិងមានចិត្តអត់ធ្មត់បំផុតក្នុងព្រៃនីជាអ្នកនាំភ្លេវសត្វបក្សីតូចដែលមានចិត្តសប្បុរសនិងចូលចិត្តជួយមិត្តភក្តិប៊ុយជាមិត្តរួមដំណើរសត្វទន្សាយដែលរហ័សរហួនប៉ុន្តែត្រូវការរៀនពីភាពអត់ធ្មត់តោះយើងទៅស្ដាប់រឿងនិទានទាំងអស់គ្នានៅកណ្ដាលព្រៃបៃតងដ៏ស្រស់ស្អាតមានអណ្ដោកតូចមួយឈ្មោះថាតាតែងតែសម្លឹងមើលទៅភ្នំពពកដ៏ខ្ពស់ហើយប្រាថ្នាចង់ទៅដល់ទីនោះដើម្បីមើលពិភពលោកគេជឿថាការព្យាយាមនឹងធ្វើឲ្យសពិនคล้ายជាការប៉ັດតាមានមិត្តភក្តិជាច្រើននៅក្នុងព្រៃប៉ុន្តែគ្មាននរណាម្នាក់គិតថាអណ្ដោកយឺតអាចឡើងភ្នំខ្ពស់នោះបានឡើយពួកគេតែងតែសើចចំអកឲ្យបំណងប្រាថ្នារបស់គេហើយប្រាប់ឲ្យគេនៅផ្ទះវិញល្អជាងប៉ុន្តែតាមិនដែលអស់សង្ឃឹមឡើយថ្ងៃនេះជាថ្ងៃពិសេសដែលតាសម្រេចចិត្តចាប់ផ្ដើមដំណើរផ្សងព្រេងរបស់ខ្លួនគេបានរៀបចំស្បៀងអាហារបន្ទួចដាក់ក្នុងកាបូបទូចមួយយ៉ាងមានរបៀបភ្នែករបស់គេពោពេញដោយភាពជឿជាក់និងភាពរីករាយយ៉ាងខ្លាំងក្នុងពេលកំពុងរៀបចំខ្លួនតាបានជួបនឹងបក្សីទូចម្នាក់ឈ្មោះនីឃើញតារវល់ខ្លាំងក៏ហកចក់មកសួរដោយចង់ដឹងចង់ឃើញនាងមានចំណាប់អារម្មណ៍នឹងភាពក្លាហានរបស់តាខ្លាំងណាស់តាប្រាប់នីអំពីគម្រោងឡើងភ្នំពពកដែលនៅឆ្ងាយនីសរសើរតាហើយសន្យាថានឹងហោះទៅជាមួយដើម្បីជួយមើលផ្លូវពីខាងលើនាងចង់ឃើញតាសម្រេចបំណងរបស់គេតារំភើបសាច់រួមដំណើរដំបងគេអរគុណនីហើយអ្នកទាំងពីរក៏ចាប់ផ្ដើមធ្វើដំណើរចេញពីភូមិដោយស្នាមញញឹមពួកគេបានត្រៀមខ្លួនរួចជាស្រេចសម្រាប់អ្វីដែលនឹងកើតឡើងខាងមុខពួកគេចាប់ផ្ដើមដើរកាត់វាលស្មៅដ៏ធំល្វឿងល្វើយដែលពោពេញដោយផ្កាចម្រុះពណ៌តាដើរយឺតតែមានលំនឹងខណៈនីហោះក្បែរនោះយ៉ាងសប្បាយរីករាយពន្លឺព្រះអាទិត្យពេលព្រឹកធ្វើឲ្យពួកគេមានកម្លាំងចិត្តកាន់តែខ្លាំងទោះបីជាផ្លូវនៅវែងឆ្ងាយប៉ុន្តែតាមិនរអ៊ូរទាំឡើយគេរីករាយនឹងការមើលផ្កានិងស្ដាប់សំឡេងសត្វល្អិតច្រៀងតាមផ្លូវគេយល់ថាការធ្វើដំណើរគឺជាការរៀវសូត្រដ៏ល្អបំផុតនីចាប់តាមច្រៀងចម្រៀងលើកទឹកចិត្តឲ្យតាសំឡេងដ៏ផ្អែមល្ហែមរបស់នាងធ្វើឲ្យបរិយាកាសកាន់តែស្រស់បំព្រងពួកគេហាក់ដូចជាមិនហត់នឿយទាល់តែសោះក្នុងព្រឹកដ៏ត្រកាលនេះស្រាប់តែមានសត្វទន្សាយម្នាក់ឈ្មោះប៉យរត់មកយ៉ាងលឿនកាត់មកពួកគេប៊ុយឈប់ងាកមកមើលតារួចសើចក្អាកក្អាយដោយភាពអួតអាងគេនិយាយថាអណ្ដោតដោយតាប្រហែលជាត្រូវចំណាយពេលមួយជីវិតទើបដល់ជើងភ្នំតាញញឹមឲ្យប្រាប់ប៊ុយថាគេមិនប្រញាប់ទេគេគ្រាន់តែចង់ទៅឲ្យដល់គោលដៅនីជួយតបទៅប៊ុយវិញថាភាពរហ័សមិនមែនជាអ្វីគ្រប់យ៉ាងនោះឡើយសំខាន់គឺការមិនបោះបង់ប៊ុយមិនជឿឡើយហើយគេក៏បពួលតាប្រណាំងឈីងទៅកាន់ជើងភ្នំគេចង់បង្ហាញថាគេជាអ្នកដែលខ្លាំងជាងគេក្នុងព្រៃនេះតាយល់ព្រមដោយសន្តិវិធីបំផុតប៊ុយស្ទុះរត់ទៅមុខបាត់ស្រមោលក្នុងមួយពព្រិចភ្នែកតានៅតែរក្សាល្បឿនដាវយឺតដដែលដោយមិនមានការភ័យស្លន់ស្លោគេដឹងថាកម្លាំងរបស់គេមានកម្រិតដូច្នេះត្រូវសន្សំសំចៃវាឲ្យបានល្អនីហោះទៅមុខបន្តិចដើម្បីមើលប៊ុយរួចត្រឡប់មកប្រាប់តាវិញនាងឃើញប៊ុយរត់លឿនពេករហូតដល់ដង្ហក់និងឈប់សម្រាកជាញឹកញាប់នាងលើកទឹកចិត្តតាឲ្យបន្តដំណើរតាមស្រួលតាអរគុណមិត្តសម្លាញ់ហើយបន្តបោះជំហានទៅមុខមួយយ៉ាងម៉ឺងម៉ាត់គេមិនខ្វល់ថាប៊ុយទៅដល់ណាទេសំខាន់គឺខ្លួនឯងត្រូវបន្តដើរភាពស្ងប់ស្ងាត់របស់តាធ្វើឲ្យនីកាន់តែគោរពគេបន្ទាប់ពីដើរបានមួយសន្ទុះពួកគេក៏មកដល់មាត់ស្ទឹងតូចមួយដែលហូរយ៉ាងលឿនទឹកស្ទឹងថ្លាឆ្វង់ប៉ុន្តែវាជាឧបសគ្គសម្រាប់អណ្ដាកតូចដូចជាតាឈប់ពិចារណាពីវិធីឆ្លងទឹកដោយសុវត្ថិភាពបំផុតនីព្យាយាមរកមើលកន្លែងដែលទឹករ៉ាក់ជាងគេសម្រាប់តានាងហោះចុះឡើងយ៉ាងសកម្មដើម្បីជួយមិត្តរបស់នាងតាឃើញថ្មធំដែលនៅជិតគ្នាហើយគិតថាអាចលោតឆ្លងបានគេមិនប្រញាប់ចុះទឹកភ្លាមទេព្រោះខ្លាចទឹកហូរនាំយកទេគេពិនិត្យមើលរាល់ជំហានដែលត្រូវដើរយ៉ាងប្រុងប្រយ័ត្ន
นี่คือจีเมเรียนในการเก็บพิจารณาม้วนหนึ่งถ้วยสกรรมภีพតាបានប្រើស្នូកដ៏រឹងមាំរបស់គេដើម្បីទប់លំនឹងនៅលើថ្មគេបានជួយឲ្យនីនីមកទុំលើខ្នងរបស់គេដើម្បីឆ្លងទឹកជាមួយគ្នាទោះបីជានីនីអាចហោះបានក៏ដោយនេះគឺជាការបង្ហាញពីទឹកចិត្តជួយគ្នាទៅវិញទៅមកក្នុងនាមជាមិត្តភក្តិពួកគេឆ្លងទឹកបានដោយជោគជ័យនិងសុវត្ថិភាពបំផុតតាមានអារម្មណ៍មោទនភាពចំពោះខ្លួនឯងដែលមិនខ្លាចឧបសគ្គដំបូងនេះពួកគេសម្រាកនៅមាត់ស្ទឹងម្ខាងទៀតបន្តិចដើម្បីហៅស្នូកឲ្យស្ងួតនីនីបានរកផ្លែឈើខ្លះមកឲ្យតាដើម្បីបំផែមថាមពលការសហការគ្នាធ្វើឲ្យអ្វីៗកាន់តែងាយស្រួលនិងសប្បាយរីករាយពួកគេត្រៀមខ្លួនបន្តដំណើរទៅកាន់ភ្នំដែលនៅខាងមុខនៅពេលបន្តដំណើរពួកគេបានជួបនឹងភ្លៅថ្មដែលរអិលខ្លាំងដោយសារទឹកសន្សើមតាត្រូវប្រើកញ្ញាំជើងរបស់គេតោងថ្មឲ្យជាប់ដើម្បីកុំឲ្យរអិលធ្លាក់គេបង្រៀននីនីឲ្យចេះមើលកន្លែងដែលមានស្មៅដុះដើម្បីកុំឲ្យរអិលជើងនីនីកោតសរសើរចំណេះដឹងនឹងបទពិសោធន៍របស់តាខ្លាំងណាស់ទោះបីជាដែលបានចម្ងាយតិចតួចប៉ុន្តែពួកគេរៀនបានច្រើនពីធម្មជាតិតាមិនដែលរអ៊ូថាពិបាកឡើយទោះបីជាជើងចាប់ផ្ដើមឈឺបន្តិចក៏ដោយគេផ្ដោតតែលើសម្រាប់នេះថ្មនិងដើមឈើជុំវិញខ្លួនការមានចិត្តវិជ្ជមានជួយឲ្យការធ្វើដំណើរមិនសូវនឿយហត់ពួកគេដើរទៅមុខដោយក្តីសង្ឃឹមជានិច្ចមេឃចាប់ផ្ដើមប្រែពណ៌ទៅជាស្រអាប់ហើយពពកខ្មៅចាប់ផ្ដើមបាំងពន្លឺថ្ងៃនីប្រាប់តាថាប្រហែលជាចិត្តមៀងភ្លៀងធ្លាក់ធំហើយពួកគេត្រូវរកកន្លែងច្រកឲ្យបានឆាប់តាមដែលអាចធ្វើទៅបានតាមើលជុំវិញខ្លួនហើយឃើញស្លឹកឈើធំមួយដែលដួលក្បែរគល់ឈើគេបានហៅនីឲ្យជួយមកច្រកជាមួយគ្នាដើម្បីកុំឲ្យទឹកស្លាប់ពួកគេរងចាំភ្លៀងដោយក្តីអត់ធ្មត់និងមានការភ័យខ្លាចឡើយភ្លៀងចាប់ផ្ដើមធ្លាក់មកយ៉ាងខ្លាំងធ្វើឲ្យព្រីទាំងមូលត្រជាក់ត្រជុំពួកគេអង្គុយនិយាយគ្នាពីរឿងសប្បាយៗនៅក្រោមជំលុកស្លឹកឈើនោះក្នុងពេលកំពុងជ្រក់ភ្លៀងពួកគេស្រាប់តែឮសំឡេងយំសុំជំនួយពីចម្ងាយនីហោះទៅមើលទាំងមិនខ្លាយភ្លៀងហើយឃើញបូយដែលកំពុងជាប់ក្នុងភក់បូយបានរត់លឿនពេករហូតដល់រអិលធ្លាក់ចូលក្នុងរណ្ដៅភក់ជ្រៅនីប្រញាប់ត្រឡប់មកប្រាប់តាភ្លាមតាមិនបង្អង់យូរឡើយទោះបីជាភ្លៀងនៅមិនទាន់រាំងក៏ដោយគេចង់ទៅជួយមិត្តភក្តិដែលកំពុងមានគ្រោះថ្នាក់ចិត្តសប្បុរសរបស់តាគឺធំធេងជាងការសើចចំអករបស់បូយទៅទៀតគេប្រញាប់ទៅកាន់កន្លែងដែលបូយនៅដោយក្តីបារម្ភតាបានប្រើមែកឈើវែងមួយដើម្បីឲ្យបូយតោងឡើងពីក្នុងភក់ដោយសារតែភាពយឺតនិងម៉ត់ចត់តាអាចទប់ខ្លួនបានយ៉ាងរឹងមាំមិនឲ្យរអិលឈរតាមបូយខំប្រឹងតោងមែកឈើតាមការណែនាំរបស់តាទីបំផុតបូយក៏អាចឡើងមកលើគោកវិញបានដោយសុវត្ថិភាពបូយមានអារម្មណ៍ខ្មាស់អៀនខ្លាំងណាស់ដែលធ្លាប់មើលងាយតាគេបានសុំទោសតាចំពោះសម្ដីមិនល្អពីមុនតាញញឹមឲ្យប្រាប់ថាមិនអីទេសំខាន់គឺយើងសុវត្ថិភាពទាំងអស់គ្នាបូយបានសម្រេចចិត្តសុំចូលរួមធ្វើដំណើរជាមួយតានិងនីដែរអ្នកទាំង3បន្តដំណើរជាមួយគ្នាដោយភាពចុះសម្រុងនិងរីករាយបូយឡើងរត់លឿនចោលមិត្តភក្តិទៀតហើយគេដើរក្បែរតាយ៉ាងយកចិត្តទុកដាក់គេបានជួយកាន់កាបូបខ្លះឲ្យតាដើម្បីសម្រាលបន្ទុកនីហោះនាំមុខដោយភាពរីករាយដែលឃើញមិត្តភក្តិស្រឡាញ់គ្នាពួកគេបានចែករំលែកអាហារដែលតាបានរៀបចំមកពីផ្ទះរសជាតិអាហារហាក់ដូចជាឆ្ងាញ់ជាងធម្មតាដោយសារការចែករំលែកពួកគេរៀនពីគ្នាទៅវិញទៅមកអំពីអ្វីនៅក្នុងព្រៃភាពខុសគ្នានៃល្បឿនមិនមែនជាបញ្ហាឡើយនៅពេលដែលមានបេះដូងដូចគ្នាពួកគេមកដល់ជើងភ្នំពពកដែលពោពេញដោយអបក្រាស់ខ្មឹកមើលទៅផ្លូវឡើងភ្នំពិតជាចោតនិងពិបាកជាងផ្លូវដែលធ្លាប់ឆ្លងកាត់បូយចាប់ផ្ដើមមានអារម្មណ៍ខ្លាចនិងចង់បោះបង់ការឡើងភ្នំតាបានលើកទឹកចិត្តបូយថាយើងមកដល់ទីនេះហើយយើងត្រូវតែព្យាយាមជាមួយគ្នានីបានហោះទៅលើបន្តិចដើម្បីពិនិត្យមើលផ្លូវដែលងាយស្រួលបំផុតនាងស្រីប្រាប់មិត្តភក្តិឲ្យដើរតាមសំឡេងរបស់នាងការមានទំនុកចិត្តលើគ្នាជួយឲ្យពួកគេជំនះភាពភ័យខ្លាចបានពួកគេចាប់ផ្ដើមបោះជំហានឡើងលើភ្នំមួយយ៉ាងយកចិត្តទុកដាក់បំផុតផ្លូវឡើងភ្នំកាន់តែខ្ពស់ខ្យល់ក៏កាន់តែត្រជាក់ទៅតាត្រូវប្រើកម្លាំងជើងតោះតែមានដើម្បីរុនខ្លួនឡើងលើថ្មចោតបួយបានជួយរុនពីក្រោយតាជានិច្ចដើម្បីកុំឲ្យតាហត់ពេកពួកគេឈប់សម្រាកជារៀងរាល់10ជំហានដើម្បីដកដង្ហើមនិងពិនិត្យមើលគ្នានីមិនដែលហោះឆោលមិត្តភក្តិឡើយទោះបីជានាងអាចទៅដល់កំពូលភ្នំមុនក៏ដោយ
ពួកគេយល់ថាការទៅដល់គោលដៅជាមួយគ្នាគឺមានន័យជាងការទៅដល់ម្នាក់ឯងភាពអត់ធ្មត់របស់ពួកគេកំពុងត្រូវបានសាកល្បងដោយធម្មជាតិពួកគេកាន់តែរឹងមាំឡើងៗនៅពេលឆ្លងកាត់ការលំបាកនីមួយៗពួកគេបានជួបនឹងស្ពានវ៉ាល់មួយដែលចងភ្ជាប់រវាងច្រកព្រំពីរស្ពាននោះយល់ចុះឡើងតាមកម្លាំងខ្យល់បក់បោកមកយ៉ាងខ្លាំងតាបានណែនាំឲ្យគ្រប់គ្នាដើរឲ្យស្របតាមចង្វាក់ខ្យល់បួយភ័យខ្លាំងរហូតដល់មិនហ៊ានបោះជើងដើរលើស្ពាននោះឡើយតាបានចាប់ដៃបួយហើយប្រាប់ឲ្យគេមើលតែភ្នែករបស់ខ្លួនបានហើយភាពជឿជាក់ដែលតាផ្ដល់ឲ្យធ្វើឲ្យបួយមានភាពក្លាហានឡើងវិញពួកគេដើរឆ្លងស្ពានយឺតប៉ុន្តែមានសុវត្ថិភាពបំផុតក្នុងចំណោមខ្យល់បក់នីហោះស្ការពារពីខាងលើដើម្បីផ្ដល់កម្លាំងចិត្តដល់មិត្តទាំងពីរទីបំផុតពួកគេក៏ឆ្លងផុតឧបសគ្គដ៏គ្រោះថ្នាក់បំផុតមួយទៀតនៅក្បែរកំពូលភ្នំពួកគេបានឃើញវាលផ្កាពណ៌សស្អាតដូចជាពពកអណ្ដែតលើដីក្លិនផ្កាដ៏ក្រអូបធ្វើឲ្យការហត់នឿយរបស់ពួកគេរលាយបាត់អស់មួយរំពេចតារីករាយខ្លាំងណាស់ដែលបានឃើញសម្រស់ដែលខ្លួនតែងតែស្រមៃចង់ឃើញពួកគេបានអង្គុយសម្រាកនៅទីនោះមួយសន្ទុះដើម្បីស្រូបយកខ្យល់អាកាសបរិសុទ្ធបួយនិយាយថាគេមិនដែលដឹងថាការដើរយឺតអាចឃើញរឿងស្អាតបែបនេះទេនីយល់ស្របហើយនិយាយថាជួនកាលយើងប្រញាប់ពេករហូតភ្លេចមើលសម្រក់ជំវិញខ្លួនការធ្វើដំណើររបស់ពួកគេបានបង្រៀនមេរៀនជាច្រើនដែលសាលាមិនអាចបង្រៀនបានពួកគេមានអារម្មណ៍ថាខ្លួនឯងមានសំណាងណាស់ភ្នំពពកនៅសល់តែបន្តិចទៀតប៉ុណ្ណោះប៉ុន្តែផ្លូវកាន់តែចង្អៀតទៅតាចាប់ដើមអស់កម្លាំងខ្លាំងរហូតដល់ជើងរបស់គេញ័រតាក់បួយឃើញបែបនេះក៏សម្រេចចិត្តឲ្យតាឡើងជីកលើខ្នងរបស់គេវិញម្ដងនេះគឺជាការតបស្នងដែលបួយចង់ធ្វើសម្រាប់មិត្តដ៏ល្អរបស់គេតាមានអារម្មណ៍កក់ក្ដៅនិងអរគុណមិត្តដែលចេះជួយគ្នាក្នុងគ្រាលំបាកនីហក់នាំមុខដោយក្តីរំភើបព្រោះកំពូលភ្នំនៅក្បែរបំផុតហើយពួកគេបានសហការគ្នាដូចជាក្រុមការងារដ៏អស្ចារ្យបំផុតក្នុងលោកគ្មានអ្វីអាចមករារាំងទឹកចិត្តតស៊ូរបស់ពួកគេបានឡើយស្រាប់តែមានសំឡេងខ្យល់បក់មកដូចជាសំឡេងតន្ត្រីស្វាគមន៍ពួកគេឃើញកំពូលភ្នំដែលគ្របដណ្ដប់ដោយពពកសក្បោះគួរឲ្យចង់ប៉ះតាចុះពីលើខ្នងបួយដើម្បីដើរជំហានចុងក្រោយដោយខ្លួនឯងគេចង់បញ្ចប់ដំណើរនេះដោយភាពជឿជាក់និងមោទនភាពបំផុតបួយនិងនីដើរក្បែរតាដោយទឹកមុខរីករាយនិងរំភើបជាទីបំផុតពួកគេលែងជាអ្នកដទៃទៀតហើយប៉ុន្តែជាមិត្តស្លាប់រស់នឹងគ្នាភាពជោគជ័យគឺនៅចំពោះមុខពួកគេហើយការខិតខំប្រឹងប្រែងជាច្រើនម៉ោងមកនេះជិតនឹងទទួលផលហើយទីបំផុតអ្នកទាំង3បានឈរលើកំពូលភ្នំពពកដ៏អស្ចារ្យពីលើកំពូលភ្នំពួកគេអាចមើលឃើញព្រៃឈើវាលស្មៅនិងស្ទឹងដែលពួកគេបានឆ្លងកាត់ពិភពលោកមើលទៅធំធេងនិងស្រស់ស្អាតលើពីការពណ៌នាតាមានទឹកភ្នែកហរដោយភាពរំភើបព្រោះក្តីស្រមៃបានคล้ายជាការពិតបួយអោបតាហើយនិយាយថាតាគឺជាវីរបុរសពិតប្រាកដក្នុងបេះដូងគេនីហោះរំជុំវិញពួកគេដោយភាពសប្បាយរីករាយយ៉ាងខ្លាំងពួកគេបានសម្រេចគោលដៅដែលគ្រប់គ្នាគិតថាមិនអាចទៅរួចនេះគឺជាថ្ងៃដ៏មានន័យបំផុតក្នុងជីវិតរបស់ពួកគេម្នាក់មេរៀនដែលតាបានរៀនគឺភាពអត់ធ្មត់និងការមិនបោះបង់នឹងនាំយើងទៅដល់គោលដៅបួយបានរៀនថាល្បឿនមិនសំខាន់ជាងការចេះជួយគ្នានិងភាពហ្មត់ចត់ឡើយពួកគេទាំង3បានក្លាយជាមិត្តសម្លាញ់នឹងគ្នាជារៀងរហូតទៅតរឿងរ៉ាវរបស់ពួកគេត្រូវបានសត្វដទៃទៀតក្នុងព្រៃយកមកនិយាយសរសើរជានិច្ចក្មេងៗក្នុងព្រៃរៀនសូត្រតាមតាថាកុំបោះបង់ក្តីស្រមៃរបស់ខ្លួនឲ្យសោះទោះបីជាយើងដើរយឺតយ៉ាងណាក៏ដោយឲ្យតែយើងបន្តដើរយើងនឹងទៅដល់ភាពជោគជ័យពិតប្រាកដគឺការមានមិត្តល្អនៅក្បែរខ្លួនជានិច្ច